deal with something or somebody យ៉ាងប្រែថាស្រាយជាមួយអីមួយណាដែលមានបញ្ហាហ្នឹងបងប្អូនបាទ to deal with speaking problem តែបញ្ហាតាក់ទងទៅនឹងការនិយាយរៀនបានច្រើនដែរពាក្យអីរៀនបានច្រើនឃ្លាអីរៀនគ្រាន់បើដែរក៏ប៉ុន្តែនិយាយមិនចេញលោកគ្រូវាគាំង so to deal with speaking problem ណាដើម្បីដោះស្រាយអាបញ្ហានិយាយវាអត់កើតហ្នឹងណា we must speak it every day យើងត្រូវនិយាយវារាល់ថ្ងៃខុសក៏ដោយអីក៏ដោយ me go to school me go to supermarket to buy ចុចបាទ I go to the bank ដើម្បី open money បាទយើងទៅដាក់ទៅបងប្អូនជួយឧបត្ថម្ភគ្រប់ត្រូលនៅកម្រងមេរៀនសន្ទនាអង់គ្លេស35ថ្ងៃតាមវីដេអូនេះបាទសូមអរគុណជូនពរបងប្អូនសុខសប្បាយសូមគោរពជំរាបសួរបងប្អូនអ្នកសិក្សាភាសាអង់គ្លេសយើងទាំងអស់គ្នាបាទថ្ងៃនេះយើងមកបន្តរៀនភាសាអង់គ្លេស35ថ្ងៃដល់ថ្ងៃទី260បាទហើយឆ្លៀតក្នុងឱកាសនេះខ្ញុំបាទសូមគោរពអរគុណបងប្អូនទាំងអស់គ្នាដែលបានជួយឧបត្ថម្ភនៅក្នុងការផលិតមេរៀននេះហើយជូនពរខ្ញុំហើយឥឡូវខ្ញុំសុខភាពរបស់ខ្ញុំគឺថាrecover បានសឹងតែ 100% ហើយខ្ញុំមានកម្លាំងមានអីហើយនិយាយអត់សូវប្រសើរដូចមុនទេបាទមានអារម្មណ៍ថាអូខេអញ្ចឹងយើងត្រឡប់មកបានតមេរៀនរៀងញឹកញាប់បន្តិចណោះបងប្អូនហើយយើងដើរជាមួយគ្នាបានវែងឆ្ងាយហើយសូមផ្ញើ channel មួយនេះម្នាក់មួយផងណាបងប្អូនដែល subscribe រួចហើយឬក៏អាចណែនាំបងប្អូនឲ្យស្គាល់ channel Dek Rean ផងណាអូខេអញ្ចឹងសម្រាប់បងប្អូនយើងដែលមានសៀវភៅនេះនៅក្នុងដៃបងប្អូនបើកមកទំព័រទី73ណាបងប្អូនហើយបងប្អូនដែលមិនទាន់មានចង់ជីវអាចតាក់ទងទៅនៅក្នុង page Facebook Dek Rean inbox ទៅបងប្អូនបាទអូខេអញ្ចឹងយើងមកទំព័រទី73ទាំងអស់គ្នាបងប្អូនហើយខ្ញុំដាក់ចំណងជើងថាសន្យាថាមើលថែគ្នាតាមពិតពាក្យថា care for នេះប្រហែលតែមើលថែបាទអញ្ចឹងយើងមកមើល clear ដំបូងដែលយើងរៀនថ្ងៃនេះគឺថាមើលថែនរណាម្នាក់បាទមើលថែរក្សាហ្នឹងគឺយើងមើលថែបែបគេហៅអង់គ្លេសគេហៅថា care for somebody មើលថែរក្សាគាត់កុំឲ្យគាត់ឈឺអីចឹងណាបងប្អូនបាទអូខេអញ្ចឹងពាក្យថាមើលថែclear វាអញ្ចឹងបងប្អូនឧទាហរណ៍នៅពេលដែលខ្ញុំឈឺកូនស្រីខ្ញុំតែងតែមើលថែខ្ញុំបាទល្អណាស់កូនបាទអញ្ចឹងយើងអាចប្រើពាក្យថា when I am sick ឬក៏ when I am in trouble យើងមានបញ្ហា my daughter always cares for me អញ្ចឹង cares for នរណាម្នាក់គឺ cares for ខ្ញុំ okay so when I am sick my daughter always cares for me ដល់ពេលដែលខ្ញុំឈឺកូនស្រីរបស់ខ្ញុំតែងតែ cares for me តែមើលថែរក្សាខ្ញុំបាទល្អកូនស្រីបាទកូនស្រីដោយកន្លងធរណាបាទយើងមក clear មួយទៀតនាងមិនអាចទៅធ្វើការបានទេព្រោះនាងត្រូវមើលថែម្ដាយជរារបស់នាងបានន័យថានាងចាម្ដាយជរាហើយណាអញ្ចឹង she cannot go to work ទៅមិនកើតដោយសារអី because she needs to នាងត្រូវការត្រូវតែចាំបាច់ត្រូវការអីគេ care for her elderly mother អញ្ចឹងពាក្យថា elderly mom នេះប្រែថាម្ដាយដែលមានវ័យជរាគេប្រើពាក្យ elderly អញ្ចឹងកន្លែងនេះ care កន្លែងនេះវាចុះហេតុអីបានចាំបន្ថែម s ខ្ញុំឲ្យបងប្អូនសង្កេតកន្លែងហ្នឹងបន្តិចកន្លែងនេះខ្ញុំសូមត្រឡប់ទៅក្រោយបន្តិចបងប្អូនបាទកន្លែងនេះវាដូចគ្នា when I am sick my daughter always cares time s for me តែនេះអញ្ចឹង my daughter ស្មើនឹង she cares time s ទាំងមកជាធម្មតាជាទម្លាប់របស់នាងគឺអញ្ចឹងក៏ប៉ុន្តែកន្លែងនេះនិយាយពីរឿងពិតដែរធាតុពិតគឺថានាងអាចទៅធ្វើការបានក៏ប៉ុន្តែដោយសារតែម្ដាយចាស់ហើយចេញវាមិនកើតជារឿងពិត she cannot go to work because she needs កន្លែងនេះ time s មែនទេ she needs នឹងត្រូវការត្រូវចាំបាច់ត្រូវ care កន្លែងនេះហេតុតែបន្ថែមs បងប្អូនត្រូវចំណាំថាបន្ទាប់ពី to នេះគឺត្រូវតែ to infinitive to បូកកិរិយាសព្ទ sin អត់អាចថែម s បានទេបើទុកជាប្រធាន she ក៏ដោយឧទាហរណ៍ថានាងចង់ផឹកកាហ្វេ she wants to drink coffee អញ្ចឹង to drink នេះគឺថាអត់មានថែម s ទេនិយាយរួមមកបន្ទាប់ពី to នេះទោះបីប្រធានអីក៏ដោយកិរិយាសព្ទគឺអត់អាចថែម s បានទេអូខេបាទអូខេយើងមកប្រយោគមួយទៀតបាទដែលប្រុងប្រយ័ត្នធ្វើប្រហែសណាបងប្អូនបាទប្រុងប្រយ័ត្ននេះបងប្អូនខ្លះក៏ជាទូជាធម្មតាយើងត្រូវមានផាត់លើពីខាងលើណាក៏ប៉ុន្តែ
dùng từ tam ca bạn để vọt trong khơi ai cái xa mùi chênh máu bị rịch mà được tập hí á là số tham miên ca cài tầm rung đòi mình đã phát lên nó trong mình xin hiên bạc cài ấy cho đá nữa còn là thà ok có thua tam năng đó bà chậm mơ ngày nào có chênh cho bà lo bây giờ bộ rọt tu tư gọt đăng thạ lục áp phát lên ấy nó ngất bóng phổ bà chẳng chậm mơ cảnh lô kháng một cái miền cài prai prap đằng tràn tầm tầm lì chẳng không phồn bà ok hay bao bong phồn đâu rẽ xa vì phát lưới có rẽ xa cho nó bong phồn cho mình hiền thà thế bà ok và pro về cài sập sai đó tầm lì be careful and then careless chẳng biết ta careful nước thạ bị vì chỉ còn là niệm hay careless có thạ bị chỉ còn là niệm lại nhưng prai tha careful prai tha prong proyat careless prai tha bám mát thuê bà hè các bạn thấy dân prai cho mình verb to be, pro viết thằng bị với con niệm, ta dân prai dạng bạch, ok? Là dân bạn. Billy cứ chia một cái lực đài prong bạch giặt nè, bạn này thì chia một cái lực mũi để thua ấy còn miên ca mình bẩm mát có prong bạch giặt có pu, nó không bốn bạn. Chẳng Billy is a very careful staff. Này bằng bốn, chẳng cái line careful ní thằng bị với con niệm bạch giặt này ở staff, nè bằng bốn nhưng prai tham bờ sân dương staff ní nhưng phải thầm bộc lực sum núa xua thà tá có chỉประเภท bộc lựcอย่างmạnh có cứ chỉ ประเภท bộc lực đấy careful មានការប្រុងប្រយ័ត្នចឹងយើងត្រូវដាក់មុខវាតែបើប្រែไปនេះត្រឡប់ទៅក្រោយអញ្ចឹង Billy is a very careful staff យើងប្រែថា Billy គឺជាបុគ្គលិកដែលមានការប្រុងប្រយ័ត្នខ្ពស់ម្នាក់ណាប្រែត្រឡប់ទៅក្រោយអញ្ចឹងបងប្អូនបាទអូខេបាទយើងមកមើលមួយទៀតហេតុអីអ្នកឯងធ្វើប្រហែលម៉េះបាទវាចង់និយាយធ្វើប្រហែលម៉េះធ្វើអីអត់មានប្រយ័ត្នសោះណាហេតុអ្វីអ្នកឯងធ្វើប្រហែលម្លេះណា Why are you so careless អញ្ចឹងដូចខ្ញុំជម្រាបបងប្អូនអញ្ចឹងថាកាលណាបើយើងយកវាមកប្រើវាចាំបាច់ណាស់ត្រូវតែយក verb to be មកប្រើជាមួយអញ្ចឹង Why are you so careless ហើយចុះបើសិនយើងចង់និយាយថាហេតុអីបាននាងធ្វើប្រហែលម្លេះ Why is she so careless ណាតែបើសិនយើងអានេះប្រយោគសំណួរចុះបើសិនយើងចង់និយាយប្រយោគបដិសេធបានអត់បានឲ្យទៅយើងឆ្នៃខ្លួនឯងយើងអាចថាម៉េចខ្ញុំមិនមែនធ្វើប្រហែលទេ I'm not careless I am not careless អូខេខ្ញុំមិនមែនធ្វើប្រហែលទេតែវាច្រឡំអូខេបាទមកប្រយោគមួយទៀតយ៉ាងប្រុងប្រយ័ត្នយ៉ាងធ្វើប្រហែលអានេះគឺយើងប្រើជាថ្នាក់ពាក្យវាគឺជាគុណកិរិយាអូខេអញ្ចឹងវាមាន careful និង carefully carelessly ណាបងប្អូនបាទតើយើងប្រើយ៉ាងម៉េចឲ្យយើងមើលឧទាហរណ៍អ្នកត្រូវតែបើកបរដោយប្រុងប្រយ័ត្នតាមផ្លូវដែលរអិលនេះបាទន័យថានេះអាផ្លូវរអិលនេះបើកប្រយ័ត្នតិចវើយចាបាទព្រោះនៅស្រុកខ្មែរយើងវាមានដែរផ្លូវរអិលតាមផ្លូវលំផ្លូវអីហ្នឹងបាទ so គេថាម៉េច you must drive carefully on this slippery roadចឹង slippery នេះយើងប្រើថាដែលវាល្អលបងប្អូនបាទដែលវាមានការល្អលបើកទៅល្អលបើថានៅក្រៅប្រទេសដូចនៅអាមេរិកនៅអីហ្នឹងព្រិលធ្លាក់ម្ដងញាក់សាច់បងប្អូនបាទលោកគ្រូនិយាយទេឬឯងនៅធ្លាប់នៅអាមេរិកខ្ញុំតែនៅទេក៏ប៉ុន្តែកូនសិស្សអីគាត់ទេមកទៅគាត់ឲ្យមើលព្រិលបងប្អូនបាទខ្ញុំមានតែនៅអាមេរិកគេថាបើថាបានទៅលេងអាមេរិកវិញយកអាទឹកសេរ៉ូទៅដាក់តកកផឹកឯងមកឆ្អែតចាំមកស្រុកខ្មែរវិញវាមិនអាព្រិលនឹងវាឆ្ងាញ់អត់បាទ so you must drive carefully on this slippery road ហើយអ្នកនេះត្រូវតែបើកបរយ៉ាងប្រុងប្រយ័ត្ននៅលើផ្លូវដែលល្អិលនេះមិនបានទេហានិភ័យអូខេបាទយើងមកមើលមួយទៀតចៅវាយរបស់ខ្ញុំដេញគាត់ចោលព្រោះគាត់ធ្វើការធ្វើប្រហែលពេកបាទអញ្ចឹង my boss fire him យើងអាចលើកវាជាទម្រង់អតីតកាលមកនិយាយដោយសារតែចៅវាយរបស់ខ្ញុំបានដេញគាត់ហើយអញ្ចឹងនៅក្នុងនេះយើងនិយាយពីបរិះពីរនាក់និយាយពីជាមួយចៅវាយមួយទៀតបរិះមិនត្រូវបានចៅវាយដេញអញ្ចឹង my boss fire him បានថាមេរបស់ខ្ញុំគឺទៅបដិញគាត់ចេញឲ្យ fire you are fire អូឯងដេញចេញត្រូវបានគេមិនដេញចេញហើយបាទ my boss fire him because ក៏បាន as ក៏បាន since ក៏បាន he work carelessly ដោយសារតែគាត់ work carelessly ដោយសារតែគាត់ធ្វើការយ៉ាងធ្វើប្រហែលអត់សូវប្រុងប្រយ័ត្នទេធ្វើទៅរួចពីដៃធ្វើអីចឹងណាបងប្អូនបាទ okay so my boss fire him as he work carelessly alright បាទមកមួយទៀតដោះស្រាយ
chẳng biết ta đo srai nước Anh cái thảm mạch bằng bốn bạn chẳng biết ta đo srai khá ta deal with something or somebody to deal with something or somebody យ៉ាងប្រែថាដោះស្រាយជាមួយអីមួយណាដែលមានបញ្ហាហ្នឹងបងប្អូនបាទឧទាហរណ៍ដើម្បីដោះស្រាយបញ្ហាជំនាញនិយាយអ្នកត្រូវតែនិយាយរាល់ថ្ងៃទាក់ទងនឹងភាសាអង់គ្លេសអញ្ចឹងណាបងប្អូន so យើងអាចនិយាយថា to deal with speaking problem តែបញ្ហាទាក់ទងទៅនឹងការនិយាយរៀនបានច្រើនដែរពាក្យអីរៀនបានច្រើនឃ្លារៀនគ្រាន់បើដែរក៏ប៉ុន្តែនិយាយមិនចេញលោកគ្រូវាគៀង so to deal with speaking problem ណាដើម្បីដោះស្រាយបញ្ហានិយាយវាអត់កើតហ្នឹងណា we must speak it every day យើងត្រូវនិយាយវារាល់ថ្ងៃខុសក៏ដោយអីក៏ដោយអូ me go to school me go to supermarket to buy ចុចណាបាទ I go to the bank ដើម្បី open money បាទយើងទៅដាក់ទៅបងប្អូនបាទនិយាយចុះទៅនិយាយបងប្អូនខុសខ្លះត្រូវខ្លះតែខ្លះហាន so to deal with speaking problem we must speak it every day all right បាទ I go to what ដើម្បីញ៉ាំបាយវត្តណាបាទតើអ្នកដោះស្រាយជាមួយនឹងអតិថិជនដែលយ៉ាប់ដូចមិនទៅបាទយើងដោះស្រាយមិនដែលយើងជួបអតិថិជនដែលពិបាកខ្លះគាត់គោយើងបណ្ដោយបាទអតិថិជនខ្លះគោយកហ្មងបាទអូខេ so how do you deal with difficult customers អញ្ចឹងអតិថិជនដែលយ៉ាប់គេហៅថា difficult customers បាទគាត់ពិបាកណាបាទពិបាកនោះពិបាកចង់ឲ្យយើងយកចិត្តចង់ឲ្យឆ្លល់ហ្នឹងគេថា difficult customers បាទអតិថិជនទំនើងអូខេ so how do you deal with difficult customers តើអ្នកដោះស្រាយជាមួយនឹងអតិថិជនដែលពិបាកហ្នឹងយ៉ាងម៉េចទៅ how do you do it how do you deal with him or her alright yes វាបាទដែរអតិថិជនខ្លះបាទបំណងគាត់គោអីបាទបន្តិចបងប្អូនបាទអូខេអញ្ចឹងយើងមកមើលពាក្យពិបាកខ្លះនៅកន្លែងនេះវាមានពាក្យថា sick អានេះ elderly ពាក្យថា elderly ន័យថាដែលមានវ័យចំណាស់ណាចាក់នេះយើងអានថា staff អូខេបុគ្គលិកហើយគេថា slippery ប្រតែល្អិល road នឹងផ្លូវឬក៏ថ្នល់ fire ថ្នាក់ពីកិរិយាសព្ទតែបញ្ចេញពីការងារអានេះគេអានថា customer បាទអញ្ចឹង customer យើងប្រើថាអតិថិជនអ្នកទិញណាបងប្អូនបាទអូខេOkay, so before we finish our class, we have to go back to our beginning and we speak in English together before we finish our class. So I know it's hard to speak English every day, right? If we are not living in a native country of that language. So we need to practice speaking it every day. We have to find a partner, we have to practice speaking alone, and you have to listen a lot. Okay, so I hope you can do it. All right, you can do it. You know, no matter how busy you are, take your time to do it, to study, to speak, or to find a partner, to practice. You know, nothing happens easily. You know, you have to make an effort. You have to try. You have to you know, to give a try for speaking. All right. So we learn about one phrase. The first phrase that we are going to learn today is that we care for somebody. We mean we take good care of somebody. So we care for somebody. All right. And this phrase is that when I am sick, you know, whenever I am sick, my daughter always cares for me. Okay. So for example, if I am not at home, I have to go outside. You have to care for my blah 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 blah. Whatever you want them to care for it. All right. And one more is that she cannot go to work. She cannot. Actually, she can. She has ability. She has her own skill, but she cannot go to work. Why? Because she needs to care for her elderly mom. She needs to care for her elderly mom. All right. Because mom is aging. One more phrase is that careful and careless is an adjective, so we have to use it carefully. Billy is a very careful stuff. I am a careful person. When I do something, I always double check it. All right, so I am a careful stuff. All right, and one more phrase is okay. Why are you so careless?
You have to be careful. You know, you have to be careful. Don't be careless. And why are you so careless? All right. And one more is that careful or carefully is an adverb. So when you drive, right? When you must drive carefully on the slippery road. Why? Because you know it's dangerous. It's dangerous. You have to be careful. So you have to drive carefully on this road. Okay. You have to work carefully. Okay. And one more is that my boss fired him because he worked carelessly. He is a careless staff. So he was fired by my boss. All right. Yeah. And the last phrase that we are going to learn is that to deal with something or somebody. You know, to deal with, we meet or we face with the difficult situation, we have to deal with it. So this phrase is that to deal with speaking problem, because we have spent so long time with our English study, but we cannot speak, we cannot express our word of to the other people. So to deal with this problem, we must practice speaking it every day. All right. And one more is that how do you deal with difficult customers? When you meet a difficult customer, so how can you deal with him or her? All right. So one more word that we are going to learn is that sick, elderly, staff, slippery, and road, fire. Yeah, fire and customers. So that's all for today. Thank you so much. See you in the next video. Bye.